ពួកគេអត់ដឹកផ្សាយនឹកបាភ្នំខាងមុខវិឆ័តសត្រូវអ្នកទៀតទៅតាមខ្ញុំចុះចុះគ្នាចាំដូចស្មោចបែរជាឲ្យវារត់រួចត្រឹមបន្ទោសុទ្ធនេះបង្កំតើនឹងការពារអាចទាំងឡាយនោះទេខ្ញុំសម្រាប់វាចៅយូរហើយរឿងនេះមិនអាចបន្ទោសនឹងទាំងស្រុងទេអាចទាំងឡាយនឹងប្រសពនិយាយណាតែក៏សូមដល់ថាសុនីមានស្នេហ៍ស្មោះចំពោះវាសូមបីជីវិតខ្លួនក៏មិនចង់បានដែរឃើញចង់សឹកចិត្តក្បត់មិនព្រមលើការជាមួយនាងនាងក៏តែងប់ចិត្តដែរបើនាងចេះគិតនឹងចេះកាល់អូនឯលើប្រលែងវាឲ្យទៅបាត់ដូចលែងខ្លាចចូលភ្នំចឹងចង់ចាប់វាវិញមិនងាយទេសូមទៅផងពុកមនុស្សវានេះមានពុតត្បុតណាវាធ្វើកងតបទៅជាជំនួយតិចវិញវាច់ឈ្មោះយើងនៅព្រៃភ្នំធ្វើយើងវល់ក្បងតែម្ដងឯលើវានៅក្នុងព្រៃនៅឡើយឆាប់បន្ថែមតបទៀតត្រូវឆែករូបមួយបានលលន់ចាប់វាឲ្យបានកុំចាប់វាចោលសំទោសមិនកពុពេកសំទោសខ្ញុំចំណេញចឹងនឹងមិនសំថាលៀបទ្រូមិនមែនទេព្រោះជាកវិញចិត្តអញ្ចឹងពិតជាពិសេសណាស់ប្រៀបដូចជាស្លាប់មកនៅខ្លោចនោះនឹងត្រូវតែខ្លោចហើយនេះបើគិតមើលមើលក្នុងពេលនេះមានប្រេះសាច់ញ៉ាំឃើញតែគ្រាន់បានហើយអត់គន់នឹងលុំបងកំលែងល្បិចអញ្ចឹងអីចាប់ពីថ្ងៃដែលខ្ញុំស្គាល់លបងនោះចាត់ទុកជាខ្ញុំខ្សោយហើយខ្ញុំថាំទាំងរាប់អានបងជាបងប្អូនដល់ល្ងីល្ងើផងប៉ុន្តែខ្ញុំប្រែកលាស់ទេមែនទេនាងយរុំនេះជាស្រីកំងតើជានាងច្បងនេះទៅគោសុំផងអានេះមិនសុលមកជំនួសខ្ញុំនេះជាលីព្រុនបងចាត់ទុកខ្ញុំជាស្រីកំងពីកាលដែរមិនប្រកែកផ្នែកបែបនេះសម្លឹងមើលខ្ញុំធ្វើខ្ញុំនៅមិនសុខសោះចឹងខ្ញុំទៅរំមកព្រៃមួយអង្គនេះអេអេមិនបាច់ទេបាច់ថាប្រយុទ្ធនៅលក់យ៉ាងនេះលោកខែចង់អាយរំដោះខ្លួនចេញពីការឡំពណ៌តែបើសាប់នឹងការលមោបញ៉ាំអញ្ចឹងខ្ញុំមិនខ្លាចជាអ្នកទោះពាន់ឆ្នាំទេសម្រាប់មនព្រៃពីក្បាលទៅមិនស្លាប់ទេទេគេបោះបញ្ជាមិនឲ្យគេចាក់ចេញពីបរិវេណនេះបោះមិនសមថាល្មើសវិន័យព្រោះខ្ញុំម្យ៉ាងវិញបងអូនឯងទៀតនឹងញ៉ាំផ្លែឈើព្រៃទីនេះតែយើងញ៉ាំចំណីឆ្ងាញ់វិញថ្ងៃក្រោយបងមិនអាចឲ្យគេកោតខ្លាចបាននោះតែប៉ិនញ៉ាំអីក៏មិនទាន់ខកដែរសំខាន់បំផុតគឺរួមសុខទុក្ខជាមួយគ្នាអូនឹងតែជឿគិតដល់ខ្ញុំណាស់តើប្រកាសថាបងស្មានថាគេរាល់គ្នាសុទ្ធតែដូចបងមិនគិតពីអារម្មណ៍គេទេព្រៃដូចសុទ្ធនេះអញ្ចឹងខ្ញុំប្រាប់បងឲ្យបញ្យលនាងហើយតាឬក៏ឡងផុតហើយជុំរឹកមកពីខ្ញុំគិតខំមួយជំហានទៅបណ្ដាលធ្លាក់ខ្លួនក្នុងព្រៃអញ្ចឹងប៉ុន្តែសំណាងបាននៅក្បែរខ្លួនខ្ញុំមានតែនាងទេទើបព្រមរួមសឹកទៅជាមួយមនុស្សចង្រៃដូចខ្ញុំបើពាក្យសម្រែងអញ្ចឹងមិនសមជាបងបន្តិចសោះយើគឺជាបងប្អូនយើច្បាស់ក្នុងចិត្តហើយនេះបងភ្លក់មើលមើលបោះពិតជាពិបាកនេះនេះយើកាប់សច្ចៈជាធំព្រោះជាអញ្ចឹងចាត់ទុកជាស្អីតើអត់ថ្ងៃនេះគឺជាក្បាលទី3សម្រាប់ឈ្នះចាញ់ហើយតែឃើញលោកដៃជាដំឡើងដូចជាមានទឹកចិត្តស្កប់ល្អណាស់អុកមួយក្តារនេះបើនាងលេងឈ្នះខ្ញុំខ្ញុំនឹងលេងនាងឲ្យទៅវិញបើនាងមានចំណេះចិត្តយកឈ្នះខ្ញុំក៏មិនគួរមិនតាន់ដែរ
នៅចំពោះទេសភាពដ៏ស្រស់បំព្រងទោះបីមិនលេងអស់គួយគុណទេសភាពដ៏អស្ចារ្យទុកក៏ជារឿងត្រេកអរមួយនៅក្នុងចិត្តដែរទេសភាពបែបនេះពិតជាក្រាន់បើមីតាពិតជីវភាពសប្បាយគឺងាយស្រួលណាស់មានមនុស្សម្នាក់ស្គាល់ចិត្តនៅក្បែរខ្លួនគឺគ្រប់គ្រាន់មិនលំចាស់ជីវិនសុខចិត្តលះបង់គេឈ្មោះបន្សាព្រោះនៅបានមានរវល់នឹងរឿងនយោបាយរស់នៅដែលសពផងអីតែតាមមើលទៅគឺមិនការទីអស់ថ្ងៃនេះនៅលេងបន្តទៀតទេនឹងថាមិនអីទេខ្ញុំអាចលោកដែរជំនាញទី1ដែរតាពិតជាមិនដឹងមុនចាំជំនាញតាមយ៉ាងនឹងព្រមដាក់តាមជំនាញខ្ញុំសោះណាយចាថ្ងៃលេខអុកមិនកើតនេះក៏មិនចောက်ខ្ញុំយុឆ្នាំនេះអើរបៀបនេះដែរបានជាលោកម្ចាស់មានកិច្ចការមកមាននេះខ្ញុំក៏មិនឆ្លៀតពេលគេមានអាសន្នដែរលោកអញ្ចឹងចាំលើក្រោយទៀតចាល្អណាស់ឬមួយខាងលោកយ៉ាងឆាប់ប្រយុទ្ធខើចុងនឹងហ៊ុនសិចុងមានការវិវត្តថ្មីហ៊ុនសិចុងបន្ថែមកម្លាំងតបចំពោះខើចុងដែលស្ងងក្នុងព្រៃដល់ប្រែប្រែច្រឡំពាត់ដល់ធំទូលាយតែខាត់ទៅកម្ចាត់ខើចុងអត់បានហ៊ុនសិចុងនឹងបង្រួមបរិវេណឡំពាត់មុននឹងក្រោយពាត់ខើចុងឲ្យស្លាប់នេះជាការល្អណាស់របស់ធំយើងគួរតែឆ្លៀតឱកាសនេះកម្ចាត់ខើចុងទេឆាប់ប្រមូលកងទ័ពបងចុងទៅលក់យ៉ាងម្ដងបានបងធំបងមានរឿងអីខើចុកចាំមើលរដ្ឋនាទៀតហ៊ុនសឺអ៊ីងកុំខំយើងឲ្យសម្លាប់មនុស្សណាឡោះចាំមើលអ្នកណាស្លាប់មុនឯមើលខ្នោតអាយអាយអូយអាអូអូខើចុកកែឯងតែតែមានសច្ចៈចំពោះបងប្អូនខ្លាំងណាស់ឡោះខ្ញុំតកកាំមួយឯងអាយតញ៉ាំបាយប្រំចុះញ៉ាំនៅពេលនេះយើងមិនសម្រាប់វាតែមិនទេអាយអាយអូអាយអូអាយអូសម្រាប់វាតែមិនភ្លាមកុំសម្រាប់ពួកគេបងខ្ញុំចុះញ៉ាំចាប់ពួកវាទាំងអស់
ឃើញជីលឺស្នាប់បងឃើញពួកលោកបានសុកខ្ញុំទូចិនគឺជីមិនហូចជីជួយរំដោះពួកជីខ្ញុំមករៀបចំពិធីជប់លៀងអ្នកទាំងអស់គ្នាហត់នៅយូរហើយគួរតែសប្បាយចិត្តម្ដងទៅជប់សិនគឺសុំដាក់គេច្បាស់ជាមានគុំម្ដងនេះរំខានដល់លោកម្ចាស់ជីវិនជួយដល់ផ្ទាល់ខ្លាំងខ្លាំងតែលោកម្ចាស់មិនត្រឹងតែជប់លៀងពួកយើងប៉ុណ្ណឹងទេឯងពិតជាមនុស្សឆ្លាតយើងវិញមែនរស់រីឯលើកខ្ញុំព្រួតដៃជាមួយឯងវាយយល់ល្អយ៉ាងឯងជារឿងរហូតទេឯងជាមនុស្សឆ្លាតសង្ឃឹមតែឯងគិតគូរបានមកចុះតែខ្ញុំមានលក្ខណ្ឌលោកត្រូវប្រគល់មីនជាញឹមមកវិញលោកខ្ញុំយល់ព្រមថ្ងៃដែលវាយយល់លោកយ៉ាងខ្ញុំប្រគល់មីនឲ្យមិនក៏បងល្ងងខ្លាំងម្ល៉េះបងនិយាយជន់ពេលនោះថ្ងៃនោះគឺគេនាំទុកឲ្យម្ដាយបងស្លាប់ឥឡូវបងយល់ព្រមសហការជាមួយគេមានអីខុសផ្លាច់ពីយកចោលធ្វើជាអីសភាពកាន់ទៅពេលនេះខ្ញុំមិនអាចបដិសេធគាត់ទេមិនបងនិយាយអញ្ចឹងជីវិនហូចជានិយាយទៅបើគ្មានគាត់ជួយទេខ្ញុំត្រូវហុងសឺចុងដៃសម្លាប់ម្យ៉ាងទៀតមានជាយីនៅក្នុងដៃគាត់មានតែសហការជាមួយគាត់ទើបអាចរំដោះមីបងចង់គិតពីការស្ទាក់បាយរបស់ហុងសឺចុងបងចង់ជួយអ្នកនេះគួរមានមធ្យោបាយផ្សេងទៀតតាមិនច្បាស់ជាត្រូវសហការជាមួយគេទេបងប្រែខ្លាចជាខ្លាចស្លាប់ពេញកាលដែរខ្ញុំមិនមែនខ្លាចស្លាប់ទេតែក៏ត្រូវស្លាប់ដែលមានតម្លៃដែរឥឡូវខុសផ្លាស់ពីមុនខ្ញុំមិនមែនមានជីវិតថោកទៀតទេខ្ញុំប្រាប់ផ្សងគ្រោះថ្នាក់តែប៉ុណ្ណាមានបងប្អូនជាច្រើនគ្រប់ខ្ញុំជាមានខ្ញុំអាចបងប្អូនទាំងនោះនៅតែមានពលីអត់ប្រយោជន៍ប៉ុន្តែជុំនេះគឺជាមិត្តជិតស្និទ្ធរបស់យើងហួងសឹកឆុងមានរឿងអីក៏នាងមិនស្រួលចិត្តដែរ
ខ្ញុំនឹងរកមជ្ឈបាយប្រាប់សិននិយាយរួមខ្ញុំអត់សម្រេចចិត្តខ្ញុំគ្មានពាក្យនិយាយទេស្នាប់ប្រមុខមិនតសម្រាប់ទេនៅទេខ្ញុំកំពុងតែគិតមើលកម្លាំងតបយើងដែលនៅសេះសំបងប្អូនយើងដែលបាត់បង់ច្រើនទេសម្ដានល្អលោកចេះប្រើយុទ្ធសាស្ត្របំបីបាត់បង់កម្លាំងមិនច្រើននៅរសាទឹកកម្លាំងគ្រប់គ្រងអញ្ចឹងអូនហើយជិះសម្ដានល្អបានល្អនោះជួយខ្ញុំលោកក៏មានប្រសាងចេះអីសោះប៉ុន្តែលោកពិតជាគិតច្បាស់នោះត្រូវសហការជាមួយយុវជនហូជីខ្ញុំយល់ច្បាស់ណាស់ជីវិតហ៊ូជីចង់ប្រាប់ប្រាក់ខ្ញុំបៃលុតយ៉ាងដើម្បីបង្ក្រាបកម្លាំងហ៊ូស៊ីចុងតើអាចបៃយកក្រុងស៊ីដល់មីស៊ីជីវិតហ៊ូជីពិតជាគិតបានល្អវាចង់ឲ្យខ្ញុំនៅក្នុងស៊ីចុងស្លាប់នឹងរបូតទាំងសងអេប៊ីចាំទទួលផលនៅក្រុងស៊ីលោកយល់ឃើញច្បាស់តែនេះក៏ជាឱកាសមួយដែរអាចធ្វើតបយើងលើចំឡើងវិញប្រែខ្លាំងជាឈ្នះឲ្យតែបៃលុតលោកយ៉ាងដល់ពេលនឹងតបសំណាក់ប្រមុខតើអញមានឈ្មោះល្បីពិតប្រកបអញឃើញចំខ្ញុំក៏ខ្លាចជាស្អីខ្លាញ់មួយខ្ញុំយល់ស្រងមានគ្រោះថ្នាក់ទើបមានអត់ខ្លះហ៊ូសិឆុងក៏ស្មារតីថាយើងមិនបោកវិញដល់ពេលនោះពិតជាសំណាក់ពូវារត់ទឹកលែងទាល់ហាងជីឃើញតែលោកយើងទៅចាប់ខ្ញុំប៉ុន្តែទុកបីលោកវាយបាំងឡើយពេលជីវិតហ៊ូជីមិនឲ្យលោកធ្វើជាស្អីខ្លាញ់នៅធូរចិត្តទេលោកមិនចិត្តជីវិតហ៊ូជីប្រែប្រាក់ខ្ញុំខ្ញុំក៏ប្រាប់ប្រាប់គាត់វិញទៅនឹងស្រាក់ខ្ញុំវិញចឹងខ្ញុំវាយយល់អត់យ៉ាងមានអត្តពលខ្លាំងខ្លាំងខ្ញុំទៅសំណាក់គាត់ដល់តសង្ស្ឹកជុំមកជីទៅបងកុំត្រូវខ្ញុំសាសនានេះធំធេងមែនទេហាងជីសុកចិត្តបដូរស្រាប់ដល់តាមនោះឡោះខ្ញុំទៅប្រឹងមើលកម្លាំងតបសិនមិនក៏មកយឺតយ៉ាងម្លេះឬមួយតាមផ្លូវមានរឿងអីកើតឡើងមិនមែនទេប្រហែលសុខភាពខ្ញុំមិនទាន់បានស្រួលបួលបានជាដាល់ផងឈប់ផងហើយនេះបានជាមកយឺតបន្តែអក្រក់មកបងគួរតែដាក់ជំនួយបងមិនគួរធ្វើបងបងក៏និយាយអញ្ចឹងឥឡូវខ្ញុំមកវិញហាញតាបងសន្យាថ្ងៃក្រោយបងមិនដាច់ចោលអូនទៀតទេបងចង់ឲ្យយើងនៅឈុតទីនេះរហូតមែនទេខ្ញុំចង់ចូលទៅប្រាប់អ្នកគ្រូពីសុខភាពខ្ញុំផង
នាងត្រូវមានជំនឿចិត្តចំពោះខ្លួនផងបន្តិចអរគុណអ្នកគ្រូជាជាចំពោះខ្ញុំខ្ញុំច្បាស់ជាមិនធ្វើអ្នកគ្រូខកចិត្តចំពោះខ្ញុំទេក៏ប៉ុន្តែពេលនេះខ្ញុំបានតែប្រើជំនឿចិត្តមកបង្ក្រាបភេទដីសាឃើញថាមិនមែនជាវិធីស្រស់ស្លាស់ទេបងសិស្សក្មួយបងមានឆន្ទៈមើងមិនអញ្ចឹងប្រហែលជាមានមនុស្សម្នាក់អាចជួយដល់បងស្រីបានលោកគុនលេងហុងមានពុទ្ធិកាពិតមែនទេសម្មាសម្ពុទ្ធំលោកសងមិនចេះនិយាយកុហកទេដាច់គុនអ៊ីសិនដែលជាគ្រូរបស់អាត្មាក៏រៀនសូត្របានជ្រៅជ្រះណាស់គាត់អាចកម្ចាត់ភាពវិសាចក្នុងខ្លួនបងស្រីសិស្សក្មួយបានសិស្សប្អូនត្រៃដាច់គុនអ៊ីសិនបានសង្កមហាត់អស់ច្រើនឆ្នាំហើយឯងត្រូវលោកគ្រូសង្កមហាត់នៅក្នុងវិហារឈីងសិនអស់ជាច្រើនឆ្នាំវិហារនោះជាកន្លែងខណ្ឌដាច់នៅឥទ្ធិពលនិងសម្លេងទាំងអស់ហេតុនេះដល់ពេលនេះហើយនឹងមិនទាន់មានអ្នកណាអាចពំនាំពីអ្វីចេញមកទេអញ្ចឹងនិយាយធ្វើយ៉ាងម៉េចទៅអាចជួយគេគុនអ៊ីសិនបានបើបងស្រីសិស្សក្មួយមានចិត្តមិនម៉ាត់អញ្ចឹងបូករួមនឹងកម្លាំងធៀបនេះប្រមាណអ្នកនេះអាចបញ្ចេញជាគំនិតឆ្លៃឆ្លងស្វែងយល់ជាមួយនឹងលោកគ្រូបានតាមតែកម្លាំងធៀបយើងពុកជំនឿចិត្តប្រហែលជាអាចដង្ហើយដឹកគុនអ៊ីសិនបានយើងគួរតែសាកមើលទៅយើងត្រូវរួមកម្លាំងកាយចិត្តទាំងនោះប្រើជំនឿចិត្តចម្រើនកម្លាំងពំនាំសម្លេងសង្ឃឹមថាអាចដង្ហើយឲ្យលោកចេញមកបានដើម្បីជួយបរិហេនឲ្យកម្ចាត់ភាពបិសាចក្នុងខ្លួនមានអ្នកមានកង្វល់ក្នុងចិត្តជីលេប្រមូលផ្ដុំអារម្មណយប់នោះបងមានរបបផងបងនឹកឃើញនេះខំធ្វើពលកម្មច្រើនដូច្នេះបងនឹងប្រកែកយ៉ាងម៉េចបងយល់ថាសោកស្ដាយណាស់មែនទេហើយនេះទៅមិនអាចរងាប់ផ្លូវចិត្តបានបងមិនដឹងថាព្រោះតែហេតុអីចំពោះបងមកបងដូចចរិតនេះខ្លាំងណាស់ប៉ុន្តែបងនឹងថាក្នុងចិត្តបងគឺបងស្រឡាញ់តែអូនណាស់ហើយនេះពេលបងនឹងចំពោះមុខអូនបងដូចជាខ្មៅខ្លួនណាស់តែចំពោះរឿងបងៗវិញ
ហើយខ្លាចតបផ្លាស់ខ្លួនមិនបានជួបបងទៀតទេខ្ញុំមកនេះអញ្ចឹងល្អណាស់លោកពូមិនអាចខ្ញុំមកជួបបងតែខ្ញុំលុយចាញ់មកលោកពូផាន់ច្រឡំលើបងខ្លាំងណាស់បងក៏ទៅនាំខ្ញុំចេញពីលោកយ៉ាងទៅយើងទៅស្រុកឆ្ងាយទៅសិនខ្ញុំមិនអាចនាំនឹងទៅទេហេតុអីទៅបងមកនេះមិនមែនមកនាំខ្ញុំទៅទេពូនេះមិនខកនេះទេខ្ញុំពិតជាបានបាត់អង្គដល់នាំតោកបាត់មិនដែរទេមិនអាចចឹងទេពូជាងជារៀបការហើយមិនក៏បងធ្វើអញ្ចឹងកុំខំខ្ញុំនិយាយខ្ញុំបានយកថាខ្លួនថប់ទេខ្ញុំជឿថាពូនេះពិតនិយាយចឹងពូថាបងប្រាប់ប្រាក់ខ្ញុំដើម្បីគាត់ជឿទុកចឹងឬលើកតោកបាត់តែម្ដងមិនមែនចឹងទេបងស្លាញ់ខ្ញុំតាបងមិនស្លាញ់ខ្ញុំមិនក៏បងជន់លឹងតួឲ្យខ្ញុំសូមពេកមិនបងពពាកនេះឬមួយបងធ្វើគ្រប់យ៉ាងសុទ្ធតែមិនបឹកទេសុនពូនេះអត់ខកនឹងទេខ្ញុំប្រាប់នេះដើម្បីធ្វើបន្ទុកជួយខ្ញុំចង់លើកតបតបឬលើកតបបាក់មកតែពួកខ្ញុំមិនគិតថាយកនឹងទេខ្ញុំកុំគួរនឹងស្រឡាញ់សូមពេកហេតុអីបងធ្វើបាយបាយច្រើនម្លឹងប្រតែលើសៀនឯងមែនទេបងបាយជាលៀងទៅក៏ជន់អានាងដែរតបបាននៅលោកចាស់ក៏បងប្រតែចង់សឹងឆ្នាក់ឲ្យធំធេងអានាងខឹងមិនប្រតែនាងបងសឹងចិត្តធ្វើបាបចិត្តអ្នកដទៃបែបនេះបងមិនស្រឡាញ់ខ្ញុំក៏ប្រតែបងមិនអាចមកផ្លេចនេះសិលីខ្ញុំអាចចាប់បានខ្ញុំមិនបង្ខំបងទេខ្ញុំអាចទៅបែរឲ្យបងសុននេះនេះជប់ឆោតទៀតនេះកាន់តែធ្វើអញ្ចឹងខ្ញុំកាន់តែប្រព័ន្ធចុះឬមកក្នុងបែរដងបងក្រាបលេសិលីគ្មានអ្នកអាចជំនួសបានទេខ្ញុំអាចបបោវាយវាយទាំងអស់ប្របងស្លាប់ប្របងក៏មិនអាចប្រៀបទៅនឹងលេសិលីម្នាក់នោះទេសុនគឺខ្ញុំធ្វើនឹងគាត់ខ្ញុំថប់ទៀតនេះចង់សពស្អប់ខ្ញុំមិនជួយខ្ញុំសុខចិត្តបើស្លាប់ទៅហើយមិនក៏បងប្រែផ្សាយចំពោះខ្ញុំម្ល៉េះសុនខ្ញុំមកមនុស្សពីចង់ប្រាប់អ្នកនឹងថាខ្ញុំនឹងបាញ់លោកចង់ឆាប់ឆាប់នេះចាប់ចិនពីកន្លែងរបស់ថានេះទៅបងមកលើកនេះក៏ប្រតិចង់ខ្ញុំកិច្ចខ្លួននេះជាក្តីស្នេហ៍តែមើលគាត់ដែលបងមានចំពោះខ្ញុំគ្រប់យ៉ាងដែលបងបានធ្វើគឺសុទ្ធតែភាពផ្លែខ្លាយបងធ្វើបានដៃសង្ឃឹមឲ្យខ្ញុំមិនតបមកបងធ្វើខ្ញុំខកចិត្តមិនក៏បងដៃមេត្តាចំពោះខ្ញុំខ្លាំងម្ល៉េះខំចិត្តខ្ញុំស្អប់បងមួយជីវិតនេះខ្ញុំស្អប់បងខ្ញុំមិនអធិស្ឋានបងទេហើយចាបងប្រតិថប់ទៀតណាបងព្រោះតែបាយយកទឹកដីព្រោះតែបញ្ជាឲ្យបងសេលេងឃើញថាបងអាចផ្សះផ្សាដៃធំធេងក៏តែប្រាប់ប្រាស់មនុស្សចិត្តណាសុខនេះណាមិនស្ដាច់ក្នុងការធ្វើបាបនេះ
ខ្ញុំចាប់ជំនាញផ្នែកអបស្រីមើលច្រឡំបងហើយយុជិខ្ញុំឈប់ទៅវាយលោកជាមួយបងហើយក៏ឈប់ទៅវាយយកទឹកដីជាមួយបងដែរខ្ញុំគ្មានមិត្តភក្តិដូចបងទេយុជិពួកឯងចាំសិនរកយុហើយនៅត្រូវមិនឃើញនៅឈុតដល់ណានឹងឆាប់ត្រូវទៀតទៅបាទសុននេះមកវិញហើយលោកបងសុននេះក្មួយអីរវល់ទៅណាក្មួយមានរឿងអីលោកបងខ្ញុំមិនគួរណាស់មិនស្ដាប់តាមសម្ដីលោកបងសោះតើជាសម្ដីមនុស្សចិត្តដែលរិះឆាននោះមិនដែរមានលទ្ធផលដូចពេលនេះឈប់អរំទៅពូនឹងសងសឹកឲ្យក្មួយដល់ចាប់យកចង្រៃមកចិញ្ចាំឲ្យមាត់លោកបងខាងចង់ថាចង់រស់វាយលោកយ៉ាងសម្រាប់ពូប្រយ័ត្នផងសំអងលវាមិនចេះប៉ាន់កម្លាំងខ្លួនទេវាហ៊ានមកវាយលោកលោកយ៉ាងដូចជាលុនចូលមកខ្លាំងម្ដងទៀតជុកជីហេតុចាំបងគិតថាទៀតណាបងពុះទៅយកទឹកដែរព្រោះចាំមកចាក់បងទៅនឹងឃើញថាបងអាចខំខ្លួនអត់ទេបងក៏បបប្រាស់មើលសង្កេតណាស់ជុកនេះតែមិនដាច់ថាការធ្វើបែបនេះខ្ញុំពិតជាមានផ្នែកអបស្វែងមកច្រឡំបងហើយខ្ញុំជប់ទៅវាយលោកជាមួយបងហើយខ្ញុំគ្មានមកភ័ក្រទៅជាបងវិញទេលើកសំណាប់បងលើកសំណាប់បងខ្ញុំជឿសួរអ្នកតាទេវិញអ្នកនឹងសុខអត់មកវិញទេនឹងលេងវិញចំណាប់ប្រមុខជប់ទៅចាំតិចទៅចាំធ្វើសឹកវិញហើយសឹមចាប់តែគេទៅតាមអ្នកនឹងសុំមកវិញទៅរូបនេះមកវិញពេលនេះរូបខ្ញុំមិននឹងសុំដល់ថាលោកព្រោះតែមិនចង់ឲ្យនឹងឈឺចិត្តដែលសឹកចិត្តបដិសេធមង្គលការតាំងសុននេះត្រូវបង្ខំចិត្តបាក់មកតាមមើលនឹងអធិស្ឋានលោកទូជាណាខ្ញុំពិតជាបានប្រាប់ប្រាស់សុទ្ធទឹកទុកជាអ្នកខ្លះលោកជាអ្នកខ្លះហ្នឹងទឹកអត់គឺត្រូវមួយមើលតើវាយលោកយ៉ាងយ៉ាងម៉េចជីវិតហូជីប្រៃយើងវាយលោកបើតែប្រៃជីជីវិតហូជីច្បាស់ច្បាស់ចង់អាវុធមកកំចាត់យើងនេះក្នុងលោកនេះលែងមានកន្លែងសម្រាប់លោកឈរជិនទៀតហើយខ្ញុំយល់ច្បាស់លើកនេះជាឆាប់ប្រយុទ្ធចំក្រុមអស់ទុកចិត្តខ្ញុំច្បាស់ជាខំទប់ទល់ឆាប់ប្រយុទ្ធនេះអស់ពីចិត្តខេចយើងជិះដំណើរតាមផ្លូវលេខកាមួយវៃលោកយ៉ាងមួយវៃក្រុងស៊ីហួងស៊ីឆុងប្រកាសជាស្មមិនដល់ហត់នឿយតោះតែស្លាប់ខ្លួនយើងប្រកាសជាបានជោគជ័យឈប់សិនមុនពេលចេញដំណឹងខ្ញុំចង់មើលមីងខ្ញុំបានសុខសប្បាយកុំរំអីខ្ញុំគ្រប់ពីសច្ចៈតាំងពីដើមចេញមកជិះខ្ញុំទៅឆាប់ទៅនោះនឹងពួកចេញមកណាមី
យើងនិយាយគ្នាហើយតោះទៅវាយបានលោកចឹងទើបយើងប្រគល់មីងអីឲ្យមីងជីមីងត្រង់សំថាខ្ញុំមិនមកទទួលមីងឆាប់ឆាប់ខៃចឹងចុះចាំជីផ្ដាស់មែនខ្ញុំបានទុកផ្លូវរួមវាវាបែកជាបែកវត្តប្រងរកខ្ញុំទៅវិញថ្ងៃនេះបើខ្ញុំមិនកម្ចាត់វាចោលទេខ្ញុំមិនមានជាមនុស្សទេអារមលគុណអាចឈមសៀតពុកថ្ងៃនេះបើកុំតពុកការពារសុននេះទេខ្ញុំកុំតិចឃើញចង់ទៅជាមើលកំណត់បាត់តាហើយចង់ខ្ញុំនំតបទៅកម្ចាត់វាភ្លាមអ្វីអ្វីត្រូវប្រយ័ត្នឃើញចង់មិនមានជំនួសធម្មតាទេពុកទុកចិត្តចុះលើនេះខ្ញុំមកចកក្បាលវាយំឲ្យពុកលោកមីពួកគេថាតែហ៊ានយកកំផែងសិតតែកូនចាំពួកគេកាត់ពីមុនរាប់អង្គគ្នាពួកគេផ្ដោតជីវិតរបស់ឲ្យយើងចុញញ៉ាំបើបានជោគជ័យគឺមិនបាញ់បាយនំពិបាកព្រមមិនដល់ខាត់បងធំលោកទីបំផុតត្រូវប្រយុទ្ធក្នុងសមរភូមិជួរក្រុងមួយស្រីចេញមកធ្វើអីចូលទៅក្នុងទៅលោកបងខ្ញុំចាំគាត់ទៅស្លាប់លោកដេកកប់គ្មានគុំនិយាយចាំចូលទៅក្នុងទៅចូលទៅលោកម្ចាស់មានរឿងធំហើយមានរឿងអីចាំងជីមកមិញដាក់ការពារកំផែងនោះបែរចង់អាវុធដាក់យើងវិញមិនត្រឹមចូលជួយជាមួយខៅចុងទេនៅបើកធ្វើកំផែងទៀតឥឡូវខៅចុងវាយមកដល់ហើយឆាប់នាំគ្នាទៅជួយអ្នកប្រុសភ្លាមទូបីពួកវាវាយចូលដល់ក្នុងក្រុងក៏ខ្ញុំត្រូវតែឲ្យពួកវាស្លាប់លោកដេកកប់គ្មានលោកបងគុំមួយស្រីឆាប់ត្រៀមចំទូរបស់សំខាន់សំខាន់ទុកជាមុនហើយទៅ
មិនទាន់ចុងបាយឬរត់បើអីស្រេចចិត្តសៀនអ៊ីងសៀនអ៊ីងខ្ញុំនៅធ្វើអត្រង់លោកយ៉ាងលោកបងខ្ញុំស្លាប់តើសុនីពួកលើបាត់បងកូនព្រមអ្នកតើក៏មិនចង់បាត់បងក្មួយឯងទៀតដែរអាចោចចង្រៃឃើញចុះយើងត្រូវទៅសងសឹកយើងត្រូវទៅសម្លាប់ឯងសងសឹកកូនខ្ញុំលោកចាស់លោកចាស់ចាស់លោកចាស់សងសងមិនពេលនេះទេលោកយ៉ាងបាត់បងហើយបើមិនរត់ទៅលេងតន់ហើយបើពួកអីមិនហ៊ានទៅទក់ខ្ញុំទៅលោកចាស់លោកចាស់យើងមិនមានខ្លាចស្លាប់ទេគ្រាន់តែចង់លោកចាស់ទៅរកស្លាប់កូនប្រុសសងសឹក10ឆ្នាំក៏មិនយឺនលោកចាស់រក្សាជីវិតទុកសងសឹកទៅជាល្បិចខ្ពស់ត្រូវលោកចាស់លោកមានផ្លូវរត់ខ្ញុំដឹងក្នុងចិត្តនេះខ្ញុំធ្វើខុសរឿងមួយគឺមានភ្នែកអត់ប្រសិទ្ធទទួលយកអរិយឆានដែលរមើគុណមិនស្មោះនឹងសត្វឆ្កែឯនេះហើយប្រកាសជាស្លាប់ដោយរន្ទាបាញ់រោគដីក៏គ្មានបើគុំតើលោកបង្ខំខ្ញុំថ្ងៃនេះក៏គ្មានរឿងចឹងកើតឡើងឯងអាចកុហកអ្នកណាបានឯងអាចកុហកសុនីអាចកុហកមនុស្សក្នុងលោកតែឯងមិនអាចកុហកខ្ញុំទេទោះបីខ្ញុំមិនធ្វើអញ្ចឹងថ្ងៃក្រោយឯងគង់តែក្បត់ខ្ញុំដល់ដែរមែនទេឯងនឹងនឹកឃើញទេថ្ងៃនេះគង់ទៅសុនីការពារឯងតើឯងអាចរត់រួចទេលោកនិយាយច្រាស់ម្ល៉េះកុំព្រួយតែចង់ខ្ញុំទុកជីវិតលោកមែនទេស្លាប់មានអីអស់ចាហួងស៊ីចង់យើងដាច់ខាត់មិនបកទៅសុំអគ្គនាទីឯងចង់សម្លាប់ក៏សម្លាប់ទៅតែយើងសុំអង្វរអីរឿងរឿងនេះអត់ទាក់ទងនឹងសុនីទេនាងអកុសលណាឃើញចុះសម្រាប់យើងមួយចុះ
លោកទៅចុះស្នាប់ឃើញជើងដឹងលេងខ្លាំងជុំព្រៃខ្ញុំដឹងតែខ្ញុំអាចក៏បីសំពេញជាងខៃចាយើងមិនចាប់ត្រឹមនឹងទេ